ចង់ប្រាប់ទៅមេខ្ញុំថាគ្រប់ការដាក់ច្បាប់របស់ខ្ញុំមិនមែនសុទ្ធតែអត់មូលហេតុទេពេលខ្លះការដាក់ច្បាប់របស់ខ្ញុំមិនមែនខ្ញុំឈឺនោះឡើយគឺខ្ញុំគ្រាន់តែចង់ទៅលេងកោះកុងក្រៅមើលទេសភាពព្រៃលិចទឹកស្ដាប់សំឡេងទឹករលកពេលថ្ងៃជិះទូកកាយ៉ាក់ដើរលេងមើលព្រៃលិចទឹកហើយបន្ទាប់មកទៀតជិះចេកដើរលេងនៅតាមឆ្នេរផឹកកាហ្វេនៅភូមិអាឡាតាន់កាហ្វេអត់ឆ្ងាញ់តែឆ្ងាញ់ទេសភាព វីដេអូនេះបើសិនជាមេបានឃើញហើយមេកុំខឹងខ្ញុំអីគឺខ្ញុំចង់ទៅតែប៉ុណ្្នឹងឯងជិះទូកស្ទូចត្រីរកកម្មប្រមាកោះ oyster ញ៉ាំនៅលើកោះដូចមេឃើញនៅក្នុងវីដេអូចឹងសកម្មភាពខ្ញុំថតឲ្យមើលជាក់ស្ដែងហើយអញ្ចឹងមេមិនបាច់ឆ្ងល់ទេថាខ្ញុំដាក់ច្បាប់ធ្វើអីហើយល្ងាចឡើងថ្ងៃលិចស្អាតទៀតមេមើលសំខាន់យប់ឡើងគេមាន live band ឲ្យស្ដាប់ទៀតស្ដាប់សំឡេងហ្គីតាបដាទឹកអាឡុកបដាព្រោះខ្លាំងណាស់មេអើយឲ្យខ្ញុំសុំទោសផង។